រឿងមៀកមនុស្សប្រវត្តិអតីតជាតិរបស់ព្រះឥន្ទ្រាក្នុងកាលដ៏យូរលង់មកហើយមានមនុស្សម្នាក់ឈ្មោះមៀករស់នៅក្នុងស្រុកមួយគាត់ជាមនុស្សមាននិស្ស័យល្អស្រឡាញ់ការធ្វើកុសលនិងចូលចិត្តជួយសាធារណជនជាពិសេសគាត់មានបំណងធ្វើផ្លូវថ្នល់ដើម្បីឲ្យប្រជាជនធ្វើដំណើរទៅមកបានដោយងាយស្រួលនិងសុវត្ថិភាពមៀកមនុស្សបានបបួលមិត្តភ័ក្តិដែលមានចិត្តស្របគ្នាចំនួន32នាក់រួមទាំងខ្លួនគាត់ផងសរុបជា33នាក់នាំគ្នាស្ថាបនាផ្លូវថ្នល់តម្រង់ទៅកាន់រាជធានីទោះបីការងារនេះប្រឈមនឹងឧបសគ្គជាច្រើនក្តីពួកគេក៏មិនរំលងនឹងបំណងល្អរបស់ខ្លួនឡើយពេលនោះមេស្រុកបានចោទប្រកាន់ថាជនទាំង33នាក់រួមគំនិតធ្វើផ្លូវថ្នល់ដើម្បីវាយយកទីក្រុងនិងដណ្ដើមរាជសម្បត្តិពីព្រះរាជាទោះត្រូវហាមឃាត់យ៉ាងណាក្តីពួកគេនៅតែបន្តធ្វើការដោយមិនរួញរាមេស្រុកក៏នាំដំណឹងទៅទូលព្រះរាជាព្រះអង្គទ្រង់ព្រះក្រហមក្រឡាស់និងបញ្ជាឲ្យចាប់ជនទាំង33នាក់មកឲ្យដេកតម្រៀបលើផែនដីហើយបញ្ជាឲ្យដំរីជាន់ដោយមិនបានសួរចម្លើយសូម្បីមួយម៉ាត់នៅវេលានោះមៀកមនុស្សជាមេក្រុមបានប្រាប់មិត្តទាំង32នាក់ឲ្យផ្សាយមេត្តាធម៌ដល់ដំរីមានចិត្តអាណិតមិនហ៊ានជាន់ឡើយទោះបីគេគ្របកន្ទេលបាំងមិនឲ្យដំរីឃើញក៏វានៅតែមិនហ៊ានជាន់ដដែលព្រះរាជាទ្រង់ទាត់ឃើញហេតុអស្ចារ្យនេះក៏សួរថាអ្នកទាំងអស់គ្នាធ្វើផ្លូវចូលមកទីក្រុងនេះដើម្បីដណ្ដើមរាជមែនឬមៀកមនុស្សក៏ក្រាបទូលថាមិនមែនឡើយគឺធ្វើឡើងដោយចិត្តសទ្ធាដើម្បីប្រយោជន៍សាធារណជនឲ្យអ្នកធ្វើដំណើរទៅមកមានភាពងាយស្រួលនិងរកចិញ្ចឹមជីវិតបានដោយសុខសាន្តព្រះរាជាទ្រង់ជឿជាក់ហៅព្រះរាជទានដំរីនោះជាយានជំនិះសម្រាប់ជនទាំង33នាក់ធ្វើការជានិច្ចកាលៈចាប់តាំងពីនោះមកពួកគេមានកម្លាំងចិត្តកាន់តែខ្លាំងធ្វើការដោយពេញកិត្តិយសរហូតស្ថាបនាផ្លូវថ្នល់បានជោគជ័យមៀកមនុស្សមានភរិយា4នាក់គឺនាងសុចតាភរិយាដើមនាងសុធម្មានាងសុនន្នថានិងនាងសុចត្រាក្នុងចំណោមភរិយាទាំងនេះនាងសុធម្មាបានសាងសាលាសម្រាប់ប្រជាជនស្នាក់អាស្រ័យនាងសុនន្នថាបានជីស្រក់ទឹកសម្រាប់ប្រើប្រាស់នាងសុចត្រាបានធ្វើសួនច្បារសម្រាប់ជាកន្លែងកម្សាន្តចំណែកនាងសុចតាមិនបានធ្វើកុសលទីគិតតែតុបតែងខ្លួននិងរីករាយក្នុងកិច្ចការផ្ទាល់ខ្លួនលុះស្លាប់ទៅនាងបានទៅកើតជាសត្វកុកក្រោយមកជនទាំង33នាក់អស់អាយុសង្ខារដោយអំណាចបុណ្យកុសលនៃការសាងផ្លូវថ្នល់មៀកមនុស្សបានទៅកើតជាព្រះឥន្ទ្រាជាស្ដេចទេវតានៅឋានត្រីត្រឹងសួគ៌មិត្តទាំង32នាក់បានទៅកើតជាទេពបុត្រដូចហេតុនេះហើយឋាននោះត្រូវបានហៅថាត្រីត្រឹងដែលមានន័យថា33នាក់នាងសុធម្មានាងសុនន្នថានិងនាងសុចត្រាបានទៅកើតជាមហេសីរបស់ព្រះឥន្ទ្រាសាលាសុធម្មាស្រះបុក្ខរាន័យនិងសួនផ្កាបន្ទរិកៈក៏កើតឡើងដោយអំណាចបុណ្យរបស់នាងទាំង3រតនសម្បត្តិទាំង7ប្រការរួមមានដំរីអេរវ៉ាន់រថវេជ្ជយន្តប្រាសាទវត្ថុទិព្វនិងសម្បត្តិអស្ចារ្យជាច្រើនទៀតក៏ជាផលបុណ្យដែលព្រះឥន្ទ្រាបានសាងនៅជាតិជាមនុស្សព្រះឥន្ទ្រាកាលនៅជាមាតុមនុស្សទ្រង់បានសមាទានវត្តបុត្រ7ប្រការដោយចិត្តសទ្ធាជ្រះថ្លានិងតាំងចិត្តប្រតិបត្តិអស់មួយជីវិតគឺ1អាត្មាអញត្រូវចិញ្ចឹមមាតាបិតាអស់មួយជីវិត2ត្រូវគោរពរាមច្បងក្នុងត្រកូលអស់មួយជីវិត3ត្រូវមានវាចាផ្អែមល្ហមមេត្តាករុណាអស់មួយជីវិត4មិនត្រូវមានវាចាញុះញង់បំបែកបំបាក់អស់មួយជីវិត5អាត្មាអញត្រូវធ្វើបុណ្យដាក់ទាននិងថែរក្សាផ្ទះសម្បែងអស់មួយជីវិត6ត្រូវមានវាចាសច្ចៈទៀងទាត់មិនคล้ายคลายអស់មួយជីវិត7មិនត្រូវមានសេចក្តីក្រោធឬចិត្តព្យាបាទអស់មួយជីវិតលុះព្រះឥន្ទ្រាបើកចក្ខុទិព្វសម្លឹងមើលទៅក្នុងលោកទ្រង់ឃើញនាងសុចតា
ភរិយាដើមបានទៅកើតជាសត្វកុកទ្រង់នាងព្រះហឫទ័យអាណិតក៏យាងទៅប្រាប់ហើយនាំសត្វកុកនោះឡើងមកឋានត្រីត្រឹងសួគ៌ឲ្យជួបប្រពន្ធទាំង3ផ្សេងទៀតប្រពន្ធទាំង3បានសើចចំអោតធ្វើឲ្យសត្វកុកមានសេចក្តីខ្មាស់អៀនយ៉ាងខ្លាំងម្ល៉េះព្រះឥន្ទ្រាធិរាជទ្រង់មិនចង់ឲ្យនាងជាប់នៅក្នុងភាពទាបថោកបន្តទៀតក៏នាំសត្វកុកត្រឡប់មកមនុស្សលោកវិញហើយណែនាំឲ្យរក្សាសីល5ជាពិសេសមិនឲ្យស៊ីសត្វមានជីវិតថ្ងៃមួយព្រះឥន្ទ្រាធិរាជបាននិមិត្តជាត្រីងាប់សត្វកុកហើរមកជីកបំរុងស៊ីស្រាប់តែត្រីនោះរំភើបខ្លួនឡើងវិញសត្វកុកក៏មានចិត្តខ្លាចបាបប្រឡែងត្រីទៅវិញដោយមិនប៉ះពាល់ជីវិតដោយអំណាចនៃការរក្សាសីលនិងចិត្តមេត្តានេះលុះសត្វកុកស្លាប់ទៅបានចាប់កំណើតជាកូនស្រីនៃអ្នកស្មូនឆ្នាំងព្រះឥន្ទ្រាធិរាជបានយកមាសពេជ្រទុកឲ្យនាងធ្វើបុណ្យដាក់ទាននាងក៏ដឹងគុណក៏លើកដៃប្រណម្យសុំពោលថាដោយអំណាចសីលធម៌និងបុណ្យទាននេះសូមឲ្យនាងនៅចិត្តព្រះកាយព្រះអង្គក្នុងជាតិខាងមុខគ្រប់ពេលវេលាកុំបីអាក់ខានឡើយព្រះឥន្ទ្រាធិរាជក៏ទ្រង់សម្រេចប្រទានពរនោះលុះនាងអស់ជីវិតទៅបានទៅកើតជាទេពធីតាជាព្រះធីតារបស់ស្ដេចអាសូរគឺយក្សនៅក្រោមភ្នំសុម័យពេលព្រះធីតាគ្រប់វ័យស្ដេចអាសូរបានឲ្យនាងបោះភូមិផ្កាស្វែងរកស្វាមីព្រះឥន្ទ្រាធិរាជទ្រង់ជ្រាបរឿងនេះក៏និមិត្តជាអាសូរចាស់ឈរនៅខាងក្រោយគេដោយសារតែជាគូព្រេងក្នុងអតីតជាតិព្រះធីតាបានបោះភូមិផ្កាទៅលើតាអាសូរនោះពួកអាសូរវ័យក្មេងមិនសុខចិត្តតែភ្លាមនោះតាអាសូរប្រែកាយជាព្រះឥន្ទ្រាពួកអាសូរទាំងអស់ភ័យខ្លាចអំណាចព្រះខ័នទិព្វព្រះឥន្ទ្រាធិរាជក៏នាំព្រះធីតាហក់ចេញទៅកាន់ឋានត្រីត្រង់សួគ៌ហើយតាំងជាអគ្គមហេសីរហូតមកដល់សព្វថ្ងៃនេះអានិសង្សនៃការកសាងផ្លូវថ្នល់សាលារៀនមន្ទីរពេទ្យស្រះទឹកសួនច្បារនិងស្ពានដោយចិត្តសទ្ធាជ្រះថ្លានិងកម្លាំងញើសឈាមផ្ទាល់ខ្លួនប្រកបដោយសម្មាទិដ្ឋិរមែងនាំទៅកើតនៅឋានទេវលោកសូមអនុមោទនា